ចាទស្សនវិជ្ជាជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសភាពការណ៍នៅក្នុងប្រទេសកូរ៉េខាងជើងវិញម្ដងដោយមេដឹកនាំកូរ៉េខាងជើងបានជំរុញឲ្យអនុវត្តនៅគោលការណ៍សេដ្ឋកិច្ចខ្លួនទីពឹងខ្លួនដើម្បីឲ្យប្រទេសមួយនេះអាចឈរជើងនៅខ្លួនឯងបាននិងបង្ការការហូរចូលនៅវប្បធម៌បរទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មានយន្តហាប់ដែលបានចេញផ្សាយនៅថ្ងៃទី15ខែកក្កដាឆ្នាំ2021 កាសែតផ្លូវការរបស់ប្រទេសកូរ៉េខាងជើងនៅថ្ងៃច័ន្ទសប្តាហ៍នេះបានអំពាវនាវឲ្យបន្តកិច្ចខិតខំប្រឹងប្រែងដើម្បីសម្រេចបាននូវសេដ្ឋកិច្ចខ្លួនទីពឹងខ្លួនបើទោះបីជាស្ថានភាពសេដ្ឋកិច្ចមានភាពប្រសើរឡើងវិញក៏ដោយដោយសំអាងថាប្រទេសនេះនឹងឡើងពឹងផ្អែកអ្នកដទៃលុះត្រាណាតែអាចឈរជើងបានដោយខ្លួនឯងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានយន្តហាប់នៅព្រឹកថ្ងៃច័ន្ទទី15ខែកក្កដា
កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ